បាទគ្រប់ជំរាបសួរបងប្អូនបាទថ្ងៃនេះទី30ខែមករាឆ្នាំ2026បាទនេះជាសកម្មភាពតែងផ្កាទុរេនបាទជាទូទៅការតែងផ្កាទុរេនសម្រាប់ខ្ញុំគិតយ៉ាងនេះណាទី1យើងមើលដើមទាំងមូលនឹងសិនថាតើដើមទាំងមូលនឹងគ្រប់មែកនៃដើមនឹងមានផ្កាគ្រប់មែកអត់នឹងទី1បើសិនជាផ្កាគ្រប់មែកយើងតែងតាមរបៀបគ្រប់មែកតែបើសិនជាផ្កាហ្នឹងវាមិនគ្រប់មែកទេ មែកណាដែលផ្កាច្រើនហើយមែកណាដែលធំយើងអាចតែងយកវាក្រែបន្តិចទុកនៅពេលដែលផ្លែគឺយើងទុកជំនួសមែកផ្សេងបាទហើយឥឡូវយើងមើលរបៀបតែងចំណុចទី1យើងមើលដើមទាំងមូលបាទចំណុចទី2យើងមើលពីលើមែកបាទមើលពីលើមែកមកយើងនឹងឃើញថាផ្កាណាដែលនៅចំហៀងណាដូចនៅចំហៀងចេះយើងត្រូវបេះវាចោលក្នុងគណៈពេលដែលមែកហ្នឹងផ្កាច្រើនហើយណា អញ្ចឹងបើមែកនឹងផ្កាច្រើនហើយយើងត្រូវកាត់វាដោយសារកាលណាវាទុកបែបចំហៀងអញ្ចឹងផ្លែមកធ្ងន់វាអាយ៉ាស់អញ្ចឹងណាវាងាយនឹងអាយ៉ាស់អញ្ចឹងដោះផ្កាចំហៀងគឺយើងបេះចោលឃើញទេអានេះចំហៀងដែរយើងបេះចោលដែរបន្ទាប់មកទៀតពីគល់មែកនេះមកជាទូទៅផ្កានៅគល់មែកមិនល្អទេអញ្ចឹងយើងមើលមែកហ្នឹងបើមែកហ្នឹងឃើញថាមកខាងនេះមានមែកមានស្លឹកល្អដែរមានផ្កាច្រើនដែរគល់មែកយើងបេះចោលណា យើងឃ្លាតពីគល់មែកមកចង្អាមឬក៏កន្លះម៉ែត្រតាមស្ថានភាពមែកអញ្ចឹងយើងមើលកន្លែងនេះពីនេះមកយើងគិតថាប៉ុណ្ណឹងយើងគិតថាមកល្មមហើយណាការនេះតែពិតយើងអាចបេះនេះចោលបានទៀតប៉ុន្តែអាហ្នឹងទុកនៅពេលដែលយើងតែងក្តាប់ចុះហើយយើងមកមើលផ្កានេះឃើញណាផ្កានេះច្រើនណាស់បាទអញ្ចឹងគេត្រូវមើលផ្កានៅក្រោមពោះមែកបន្ទាប់មកទៀតផ្កាទាំងនៅក្នុងចកោមជាមួយគ្នាហ្នឹងយើងមើលថាតើវ័យផ្កាសបាគ្នាទេ ហើយបើវាមកចកោមនេះវាច្រើនពេកណាដូចអានេះអញ្ចឹងគៀកគ្នាច្រើនអញ្ចឹងទេយើងបេះវាចោលណាយើងទុកប៉ុណ្ណឹងទម្រាំវិហិធំច្រើនណាស់បាទមកមកចកោមនេះយើងទុកត្រឹមតែ5 10គ្រាប់អីច្រើនផងបាទហើយបន្ទាប់មកទៀតយើងមើលអានេះកំលៀតពីនេះមកនេះឧទាហរណ៍កន្លែងនេះយើងយកមួយផ្លែឬក៏ពីរផ្លែអញ្ចឹងឃ្លាតមកនេះធ្វើយ៉ាងម៉េចឲ្យបានមួយចង្អាមទៅមួយចង្អាមកន្លះដើម្បីកុំឲ្យផ្លែវាគៀកគ្នាកាលណាផ្លែគៀកគ្នា ថ្ងៃក្រោយទៅបលាងវាបុកគ្នាក៏ធ្វើឲ្យទុរេនរបស់យើងផ្លែអត់ល្អដែរអញ្ចឹងយើងទុកកម្រិតបែបហ្នឹងបន្ទាប់មកទៀតយើងមើលនេះណាខ្នែងដែលតូចតូចក្តាប់ដែលតូចតូចយើងបេះចោលហើយផ្កានេះអញ្ចឹងយើងមើលសេរីវាសេរីនេះសេរីនេះសេរីនេះគឺសបាគ្នាអានេះវាអាចបងបន្តិចហើយវាច្រើនពេកមែនទេគង់តាស៊ីធម្មពលពោះម៉ែយើងអស់អត់បានការដដែលទេអញ្ចឹងទេយើងបេះចោលបាទ យើងបេះចោលបេះអញ្ចឹងទៅឃើញទេបាទស្លាស់អញ្ចឹងបន្ទាប់មកទៀតយើងមើលមែកហ្នឹងថាតើយើងចង់ទុកប្រមាណផ្លែឧទាហរណ៍ថាមួយចកោមនេះយើងយកមួយផ្លែមួយផ្លែឧទាហរណ៍អញ្ចឹង3ផ្លែហ្នឹងបើវាកាន់យើងបាន3ហ្នឹងហើយការដែលយើងទុកផ្កាច្រើនមិនប្រកាសថាកាន់ច្រើនទេដោយសារវាស៊ីធម្មពលពោះមែកខ្លាំងអញ្ចឹងទេខាងនេះខ្ញុំបេះវាចោលទៀតបាទដោយសារខ្ញុំចង់ឲ្យក្តាប់ឬក៏ផ្លែចន្លោះនេះ ផ្លែហើយក្តាប់ចន្លោះនេះគឺងាយក្នុងការដែលយើងចងងាយក្នុងការដែលយើងកាត់តែងហើយមួយទៀតគឺវាត្រូវពលឺល្អវាត្រូវខ្យល់អាកាសល្អអញ្ចឹងខ្យល់អាកាសឬក៏ពលឺដែលចូលមកធ្វើឲ្យផ្លែហ្នឹងស្អាតហើយធ្វើឲ្យសម្បុរផ្លែក៏ល្អហើយកាត់បន្ថយជំងឺផ្សេងផ្សេងៗហើយអាគៀកមែកស្អីស្អីនេះគឺយើងកាត់ចោលដោយសារមែកនេះយើងទុកតែប៉ុណ្្នឹងឯងបាទបន្ទាប់មកទៀតយើងមកមើលមែកនេះណាដើមហ្នឹង ហើយអាផ្កាតាមដើមនេះយើងបេះចោលទាំងអស់បាទយើងអត់ទុកទេណាហ្នឹងហើយអ្នកថតមកគៀកនេះបន្តិចយើងមើលយើងកាត់ចោលអញ្ចឹងអត់ទុកទេបាទអានេះយើងមើលមែកនេះដូចគ្នាដែរបាទមែកហ្នឹងគឺយើងតែងមុនបានខ្លះហើយអញ្ចឹងអានេះគៀកយើងអត់ទុកទេហើយអានេះវាអត់ដែរយើងបេះចោលហើយយើងមើលមើលមែកហ្នឹងតើយើងគួរតែទុកប្រមាណបាទឧទាហរណ៍ចកោមនេះច្រើនណាស់បងប្អូនណាច្រើនណាស់ ចឹងទេយើងប្រលេះវាអាចចំហៀងចោលខ្លះនេះឃើញទេប្រលេះចោលខ្លះអញ្ចឹងតាមពិតទុកតែមួយចកោមប៉ុណ្ណេះក៏បានដែរប៉ុន្តែយើងសគួរសិនដែរតមកទៀតអានេះចឹងដែរណាយើងប្រលេះចោលខ្លះចឹងដែរអញ្ចឹងគ្រាន់តែមែកប៉ុណ្ណេះប្រហែលចកោមបាត់ទៅហើយហើយអានេះយើងបេះចោលទៀតបាទកាលណាយើងទុកផ្កាច្រើនពេកវាអត់ចំណេញអីទេ គឺធ្វើឲ្យដើមខ្សោះរហូតដល់យើងជំរុញយកត្រួយអត់ដើររួចដោយសារផ្កាខ្លាំងពេក បាទឥឡូវយើងจะមើលទៅខាងលើបន្តទៀតខ្ញុំឡើងបេះជំហាននេះសិនបាទមកយើងមើលជំហាននេះទៀតនេះផ្កានេះយើងមើល អ្នកថតអាចមកខាងនេះបែកទេបាទយើងមើលផ្កាខាងនេះឃើញទេផ្កាខាងនេះអានេះធំជាងគេហើយក្នុងមួយមែកនេះផ្កាឡើងហែនេះផ្កាឡើងហែអញ្ចឹងក្នុងមួយមែកជាទូទៅគោលការណ៍គេអត់ទុកផ្កាដែលមានវ័យខុសគ្នាទេដែលយើងអាចនិយាយថាខុសសេរីគ្នាទេអញ្ចឹងអានេះវាតិចជាងគេហើយអាសេរីនេះច្រើនអញ្ចឹងទេយើងបេះវាចោលណាយើងបេះវាចោលហើយយើងមើលអានេះទៀតឃើញទេអានេះយើងសេរីខុសគេបេះចោលអានេះគៀកមួយអានេះឃើញទេបើយើងទុកអានេះយើងស្គមពេកអញ្ចឹងយើងទុកអានេះអញ្ចឹងយើងបេះនេះចោលអានេះយើងបេះចោលដែរបាទហើយកន្លែងនេះមែកនេះនេះមែកដែលមានជំងឺកន្លែងហ្នឹងគេហៅជំងឺរបៀបដូចបោសទឹកអញ្ចឹងណាខែត្រជាក់ហ្នឹងគឺបន្ទាប់ពីយើងផ្ដាច់ទឹកហើយត្រជាក់ហើយយើងដាក់ទឹកដាក់អីមកវិញគឺនឹងមានផ្ទុះជំងឺនឹងតិចតួចមកតាមពោះមែកអញ្ចឹងយើងកោះអញ្ចឹងហើយយើងលាបនេះវិញបាទខ្ញុំនឹងលាបបង្ហាញជូនបាទនេះរាល់ពេលកោះនៅពេលដែលមានអញ្ចឹងយើងកោះវាឲ្យស្អាតទៅយើងយកប្រេងបាតម៉ាស៊ីនចាស់ចាស់ណាប្រេងបាតម៉ាស៊ីនយើងចាស់ចាស់យកអាចាស់បងប្អូនណាអត់យកអាថ្មីទេយកអាចាស់ហ្នឹងលាយជាមួយនឹងថ្នាំដង្កូវទូទៅបាទគេលោកមានពងកូនក្នុងហ្នឹងបន្តមកទៀតយើងលាយជាមួយនឹងថ្នាំព្យាបាលជំងឺដូចជាមេតាឡាស៊ីលឬក៏ Fertilonium បាទយើងលាយទាំងថ្នាំពុលលាយទាំងថ្នាំជំងឺលាយទាំងប្រេងបាតចាស់ចាស់ចូលលក់ជូតអញ្ចឹងកាលណាយើងជូតអញ្ចឹងទៅវាអត់មានមេរោគអីមកតោងកន្លែងហ្នឹងបានទៀតទេបាទអញ្ចឹងយើងមើលផ្កាតទៅទៀតណានេះផ្កាចកោមនេះគឺច្រើនណាស់បងប្អូនណាច្រើនណាច្រើនហើយអានេះវារៀងវ័យធំជាងគេអញ្ចឹងទេវាមានពីរខ្នែងអញ្ចឹងយើងបេះមួយខ្នែងនឹងចោលឃើញទេបាច់ស្ដាយទេបងប្អូនបាទវាគង់តែនេះដដែលទេកាន់មិនអស់ដដែលទេអញ្ចឹងយើងមើលនេះទៀតគំលៀបពីអានេះមកអានេះកលៀបពីអានេះមកអានេះអញ្ចឹងយើងមើលឃើញទេបើយើងទុកអានេះវាគៀកមួយអានេះពេកធ្វើឲ្យផ្លែទើសគ្នាអញ្ចឹងយើងបេះចោលចឹងទៀតណាយើងក៏បួចចឹងមកធ្វើម៉េចឲ្យដាច់មកត្រឹមហ្នឹងបាទហើយយើងមើលមកនេះអានេះគេហៅជំងឺដែរបងប្អូនណានេះជំងឺដែលអាកាសធាតុប្រែប្រួលត្រជាក់ហើយសើមសើមហើយត្រជាក់ហ្នឹងគឺនឹងជំងឺបែបហ្នឹងគឺគេត្រូវប្រយ័ត្នប្រយែងណាបើគេបាញ់ថ្នាំការពារវាតើឥឡូវយើងមើលតើពីរនេះទុកអាណាអានេះវានៅចំហៀងមែកពេកនៅពេលមានផ្លែបើកាន់វាធ្ងន់វាអាចងាយដាច់មកចែណាងាយដាច់អញ្ចឹងយើងបេះចោលអញ្ចឹងការនេះយើងមើលមែកប៉ុណ្ណឹងបើសិនជាយើងបំពន់ធម្មពលកម្លាំងកេសរញីឈ្មោលបានល្អថែទាំសុខភាពផ្កានេះបានល្អហើយយើងដាក់ទឹកត្រូវនឹងតម្រូវការបោះផ្កាក្នុងគណៈពេលហ្នឹងហើយនឹងពេលបែកនឹងពេលក្តាប់នោះវានឹងកាន់បាទវានឹងកាន់កាលណាកាន់យើងមកចកោមនេះយើងយកមួយផ្លែមួយផ្លែផ្លែផ្លែគ្រាន់តែប៉ុណ្នេះ4បាត់ហើយណាបងប្អូនអាហ្នឹងបើសិនជាយើងធ្វើតាមត្រូវតាមតម្រូវការបោះដំណាំដែលត្រូវវាវាចាំបាច់ដែលវាត្រូវការអញ្ចឹងទេបើយើងទុកច្រើនពេកក៏វាអត់បានអីដែរបាទអត់បានអីដែរអញ្ចឹងនេះខ្ញុំតែងបង្ហាញជូនបងប្អូនប៉ុណ្ណឹងណានេះនេះយើងមើលបែបហ្នឹងហើយយ៉ាងនេះហើយយ៉ាងនេះបាទអញ្ចឹងការតែងហើយតិចទៀតខ្ញុំនឹងឡើងបង្ហាញជូនខាងលើគ្រាន់តែខ្ញុំបង្ហាញជូនបងប្អូនប៉ុណ្ណឹងសិនបាទរបៀបតែងអរគុណបងប្អូនណាបាទអរគុណខុសត្រូវសូមការអធ្យាស្រ័យបាទ។